វារបៀបធ្វើអាំងចំបកងងាយងាយស្រួលស្រួលណាយើងរៀបចឹងបោកបោកតាមហើយយើងមិនប្រើស៊ីម៉ងទេព្រឹកបោកព្រឹកយើងមិនប្រើស៊ីម៉ងនេះរៀប5ដុំអញ្ចឹងវាកម្រាស់ឲ្យចូល2ទឹកជាងហើយ25ហ្នឹងបាទអញ្ចឹងយើងធ្វើដីស្អាតតាមវាធ្លុះធ្លាយណាបាទធ្វើដីស្អាតចឹងណាបាទអរគុណចាំហ៊ានដំបូងយើងធ្វើដីស្អាតហើយរៀបអត់ឲ្យស្អាតមកហើយយើងធ្វើដូចជា8x12ហើយយើងប្រើសពុទ្ធធ្លៀងធំហ្មងនេះខំស្អាតបាទនេះទី1គឺយើងត្រូវចឹងធ្វើដីវាបានចឹងហ្មងហើយឬយើងចង់វាជាស៊ីម៉ងក៏បានដែរបាទវាជាស៊ីម៉ងវាយើងចោះដើមតិចតែវាយូរតិចអានេះយើងរៀបតែមួយថ្ងៃរួចយើងរំធ្វើអានេះតែមួយថ្ងៃរួចបាទបាទគ្នាពីបីអ្នកអីធ្វើតែមួយថ្ងៃរួចហើយអញ្ចឹងហើយអានេះយើងអាចយកទៅធ្វើអ៊ីស្កាអ៊ីសេងបានទៀតពីធោះថាយើងធ្វើការទៅនេះធ្វើអ៊ីសេងអញ្ចឹងយើងធ្វើរើបាទរើតែអត់ចេញទៅបានចាក់វិញកស៊ូក៏យើងរើបាននេះបានហើយយើងចាក់សាក៏វិញប៉ុណ្ណឹងចូល4-500បាទបាទប៉ុណ្ណឹងយើងធ្វើអស់មិនដល់តែមិនដល់200ដុល្លារជាងទេមិនថាមិនថាមិនលៀនទេយ៉ាងតិចមិនតិចមិនលៀនទេគាត់យកធំកស៊ូវានោះមកផ្ទាំងវានោះ8x12វា67ដុល្លារយើងថា70ដុល្លារចុះអញ្ចឹងយើងថាឥឡូវនេះអត់នេះវាថា50,000ទៀតចុះវាអាចបានមួយបាទបានអាងមួយបាទនេះគឺធ្វើអាងចឹងទៅនេះហើយរៀបចំអត់រួចហើយយើងក្រាលជាកស៊ូកណាត់អីក៏បានដែរក្រាលតាមដើម្បីការពារលុបទឹកទូយើងស្អីបុកអញ្ចឹងណាថ្មអញ្ចឹងទៅក្រៅវាស្អាតហ្នឹងចំក្រៅហ្នឹងស្អាតបាទយើងក្រៅអញ្ចឹងក្រៅដើម្បីការពារខ្វាច់វាធូរកស៊ូហ្នឹងហើយការពារដើម្បីកុំឲ្យខាត់ប្រយោជន៍និងខាត់ពេលវេលាផងទៅសម្អាតបាត់ឲ្យស្អាតបងមានថ្មមានបុកកស៊ូធ្លាយនេះធ្វើអោយឯងដាក់ទីមោមកពួចចាំពួចហ្នឹងដាក់ទីមោនេះកស៊ូរៀបចំក្រាលអាំងនេះ8x12នេះសកម្មភាពលាបកស៊ូអរេលើផ្នែកខាត់ស្បាយលាបខាត់ស្បាយអីអរេអូអានេះធៀវឡើងលើអានេះអាធៀវអរេអរេយ៉ាងនេះឡើងលើបាទនេះបងអាយជានេះដាក់ខាងខៀវនេះស្អាតនេះពួរច្រឡំណាស់ស្បាត់ណាស់8គុណអើយស្បាត់ចាំមក8គុណ12អញ្ចឹងយើងធ្វើបានតែត្រឹម7គុណនឹង11យើងកាត់1ម៉ែត្រចោលព្រោះយើងត្រូវលើកជាងជាងកន្លះម៉ែត្រអីណែកន្លះម៉ែត្រកន្លះម៉ែត្រទៅវាអស់1ម៉ែត្រហើយអត់រួចរាល់អានេះធំទៀតអត់ទៅនេះវារឿងជ្រុញឲ្យយើងដាក់ទឹកទៅវាត្រង់វិញទឹកទៅវាទាញត្រង់វិញនិយាយដាក់ដីទៅចង់កាប់ដីដាក់ប៉ុន្តែយកក្រុមក៏ដល់កាប់ដីដាក់អានកាប់អាខាងលើចោល